សួស្តីបងប្អូនដែលស្រឡាញ់ម៉ូតូទាំងអស់គ្នាថ្ងៃនេះ XR Cambodia របស់យើងហ្នឹងមានបញ្ហាទេណាម៉ូតូវានេះកវាទីទៅរៀងទីនទីណាដោយកាលយើងទិញមកពីឃ្លាំងដំបងចឹងខ្ញុំកាលទិញមកពីឃ្លាំងដំបងខ្ញុំយកមកឲ្យអង្ឆៃក៏គ្រួយខ្លាញ់កោដែរហ្នឹងកហ្នឹងណាតែឥឡូវប្រហែលជាយើងជិះបាន6 7ខែទៅវាវាអាចចូលទឹកឬមួយក៏វាអាច ស្ងួតប្រេងស្ងួតខ្លាញ់គោអីចឹងទៅមកឲ្យបងឆាយគាត់ឆែកមើលម្ដងទៅសិនថាមិនដែរគឺទៅវាទាញទាញវាអត់ smooth ទេវាកតាក់កតាក់ចឹងបងប្អូនយើងដែលមានម៉ូតូនៅឃ្លាំងទៅយកចេញពីឃ្លាំងគឺគួរតែយកមក service ខ្លាញ់គោឲ្យហើយព្រោះកាលណាយើងអត់ service បាក់ជាវាទាញទាញហ្នឹងនៅស្អិតស្អិតនេះវាអត់ស្មើវាអត់រលូនវាអត់រលុងណានេះស្អិតស្អិតចឹងដល់ពេលជិះទៅរកទាញទាញរកតែចូលឡាន ហ្នឹងហើយចាំមើលចាំមើលឲ្យបងឆៃគាត់ឆែកមើលមិនដែរចាំមើលចាំមើលចាំមើលអ្នកគ្នាបងប្អូនអ្នកគ្នាអឺម៉ូតូចាស់ក៏ដោយម៉ូតូថ្មីក៏ដោយតើវាត្រូវខូចវាខូចដល់វាត្រូវមានបញ្ហាមានបញ្ហាដូចតែគ្នាហ្នឹង OK ចឹងចាំមើលវីដេអូបន្តទៀតមើលមើលមានបញ្ហាអីទៀតអឺបដានកអញ្ចឹងក៏ឲ្យបងប្អូនមើលទាំងអស់នេះនេះបើវាស៊ីនណាវាស៊ីនមកប៉ុនមកមានតនប៉ះពាល់អីបន្តិចហ្នឹង មានមួយចំណុចដែលយើងអាចដឹងថាស៊ីន ហ្នឹងហើយកន្លែងណាបង ទីកន្លែងនេះអត់អត់ចាំងចាំងទេ បាទ វារៀងពណ៌ហ្នឹងណា ពណ៌ស្អាត ប្រភេទអឺបាឡូវារៀងពណ៌ដូចក្រមេអញ្ចឹង បាទ ហ្នឹងហើយហើយមួយទៀតវាមានអានេះដែកអមសងខាងកែមហ្នឹង បាទ ហើយជាមួយនឹងជួយឲ្យពងស៊ីននេះ ហ្នឹងហើយបង បាទប៉ុណ្ណឹង ប៉ុណ្្នឹងហើយបង ហើយប្រភេទកែវមិនមែនជ័រខាងកែវនេះ អូកែវនេះបង ជាប្រភេទថ្មកែវមិនមែនជ័រ OK បង តែកាន់តែស្រួលតែធ្លាក់ លាក់លុយហ្នឹងហើយអរគុណបងឆៃដែលបានជួយ ធ្លាក់លុយ ជួយផ្ដល់បទពិសោធន៍របៀបមើលរបស់ស៊ីនរបស់ស៊ីនអូប៉ុន្តែអានេះមិនមែនជ័រអានេះរបៀបជាថ្មបងណាជាកែវជាកែវអូអញ្ចឹងកញ្ចក់វាជាកែវហើយបងគាត់ធ្លាក់ដល់បែកចឹងនេះ លាក់បាយហើយលាក់លុយហើយ អត់មានធ្លាក់ឡងទេ អូមកជ័រហើយ ជ័រមកជ័រនេះ ហ្នឹងហើយ តែទីនេះលាក់បានទេ ហើយអានេះខ្ញុំបង្ហាញកន្លែងហ្នឹងបន្តិចឲ្យបងឆាយប្រាប់របៀបមើលរបស់អឺស៊ីនហើយនឹងឥឡូវមកឲ្យបងមើលបដាងកព្រោះបដាងកហ្នឹងកាលខ្ញុំទិញដំបូងគេគឺម៉ូតូខ្ញុំអ្នកដែលភ្លក់រសជាតិដំបូងជាងគេគឺបងឆាយហ្នឹងហើយមកដល់ភ្លាមគាត់តែទិញមកបានមួយថ្ងៃយកមកឲ្យបងឆាយដល់សវិសខ្លាញ់គោដល់ពេលឥឡូវបាន7ខែយកមកឲ្យបងមើលម្ដងទៀតដោយសារវាស្អិតស្អិតជីទៅនេះ វាវាអត់នេះវាអត់វាអត់ smooth ទេវាស្អិតស្អិតទេទីទី ខ្លាច ទៅ គេចូលទឹកហ្នឹងហ្មង ទីទីតែយើងមិនទាន់ប្រកាស100%ហ្មងតែឥឡូវឲ្យបងក៏ដោះមើលសិនថាវាមូលហេតុអីដែរអឺខ្សែក្នុងអត់មានបណ្ណាមានតឡើយណាទេបងណាអត់អីទេ ទេវាអត់ទេ អត់អីទេ អានេះគេលេងហើយគេលេងដូចនេះពីពីស្រុកគេមកបន្តិច បាទ តែអីនេះនេះគេស៊ីនគេគេតមកខាងបាន បាទចាំមើលចាក់ស្ដែងមកមិនដែរ ដោះឲ្យបងប្អូនហ្នឹងមើលបដាកតិចទេនេះ វាកាត់ហើយ វាកាត់ហើយតាមម៉ូតូថ្មីម៉ូតូចាស់អីមិនសំខាន់ទេសំខាន់តែខូចគឺត្រូវតែចូលជាងហ្នឹងហើយតែចូលជាងគឺដឹងតែអស់លុយហើយ ថ្មីគេ ខ្ញុំទេ ថ្មីគេនឹងខូចហ្មង ចឹងហ៎អូនមានថ្មីកែខូចដែរហ៎បង ទៅគេអេថ្មីថ្មីស្វីលេងគោរហូត អូ ខូចຕົកតែបន្តិចចូល វាវាចូលទឹកអីហ្មងថ្មីមានអីមានអីតែចូលទឹកបើថ្មីណា ពេលដែលបាញ់ទឹកទៅវាច្រើនចូលមកអារីងការពារនេះដូចនិយាយទៅដូចគ្នាហ្មងពីរហ្នឹង អូ បើអត់ចូលទឹកទេបដាងកហ៊ានបើថាដាក់ស៊ីនហ៊ានធានាឲ្យ5ឆ្នាំ ចឹងហ៎ បាទធ្វើម៉េចកុំឲ្យតែចូលចូលទឹកណាបាទតែបើបើចូលទឹកចប់ហើយតែប្រហែលខែទៅ ឥឡូវចាំមើលចាក់ស្ដែងមើលមើលដែរមើលបងបោះមើលមើល ខ្លាចទៅចូលទឹកទេ អានេះបងអ៊ុតអ៊ុតណាអ៊ុតអ៊ុតបៀអញ្ចឹងចូលទឹកអត់ចូលទឹកអត់ ចូលទឹកគេ ចូលទឹកមែននេះអូចប់ហើយ ចូលទឹក និយាយទៅកុំឲ្យតែចូលទឹកឬបារាំងកោមួយអត់ខូចទេនេះសទឹកដក់ទឹកនៅតំណនៅជាប់នឹងឡើយ OK អាហ្នឹងវាចូលចឹងហ្មងយកមានវិធីការពារបងណាវាត្រូវតែចូលចឹងហើយកុំមកយើងលាងញឹកពេក លាងញឹកបងនេះឆេះចូលទឹកកុំសូវលាងញឹកពេក អូអរគុណហ្នឹងហើយអញ្ចឹងបានជីទៅគិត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  ចូលទឹក វាមកទាញកធៈកធៈហ្នឹងហ្នឹងមូលហេតុចឹង ចូលទឹកឲ្យ4 5ឆ្នាំក៏អត់បញ្ហាទៅណាដែរ ចូលទឹក ឥឡូវយើងសេរីជួសជុលសិន សេរីជួសជុល យើងជួសជុលកើតយើងជួសជុល បាទអញ្ចឹងបើបងឆាយជួសជុលកើតមានជួសជុលបើជួសជុលមិនកើតមានតែដូរទៅដែរលុយទៅនេះនេះនេះការពារមិនក៏នៅបាញ់ទឹកបាញ់អីមិនក៏នៅចូលទឹកហ្នឹងការគ្រប់ OK ទៅមើលលទ្ធផលមិនដែរអរគុណបងប្អូននៅកន្លែងម៉ូតូទាំងអស់គ្នាខ្ញុំតែងលេខបទពិសោធន៍ជូនបងប្អូនទាំងអស់គ្នាទេហើយមានកំហូចមានអីចឹងយើងមកកន្លែងជួសជុលឲ្យឆាប់ទៅណាវាខូចវាមិនសូវធ្ងន់លុយក៏វាមិនសូវធ្ងន់ដូចយើងពេលយើងទុកឲ្យវាខូចហ្មងបាទដែររបស់យើងនេះ